ើអ្វីទៅជា interactive book ហើយកត្តាអ្វីខ្លះដែលធ្វើឲ្យអ្នករៀនចេះច្រើនជាងមុនតាមការសិក្សាថ្មីមួយរបស់សាកលវិទ្យាល័យ Cornell University បានបង្ហាញឲ្យឃើញថាការសិក្សាតាមសៀវភៅបែប interactive book ទទួលបានលទ្ធផលប្រសើរជាងការអានតាមសៀវភៅធម្មតាពី3ទៅ5ដងទី1អត្ថបទមេរៀននៅក្នុង interactive book ងាយស្រួលរៀនងាយស្រួលអានបត់បែនទៅតាមឧបករណ៍ប្រើប្រាស់មិនថាអេក្រង់តូចអេក្រង់ធំអាចអានបានគ្រប់ទីកន្លែងគ្រប់ពេលវេលាទៅតាមហាងកាហ្វេសួនឧទ្យានកន្លែងលំហែកន្លែងសិក្សាផ្សេងៗអត្ថបទមេរៀនត្រូវបានរៀបចំទៅតាមក្រុមនិងចំពុះងាយស្រួលក្នុងការរៀនការរំលឹកនិងប្រើប្រាស់ទៅតាមស្ថានភាពទំនាក់ទំនងប្រចាំថ្ងៃការរចនាអត្ថបទមេរៀនអមនៅរូបភាពពន្យល់ងាយយល់និងចងចាំបានយូរទី2ពាក្យសំខាន់ៗប្រយោគសំខាន់ៗសុទ្ធតែមានអត្ថសម្លេងគុណភាពខ្ពស់និយាយដូចជនជាតិដើមសម្រាប់បង្កើនសមត្ថភាពក្នុងការស្ដាប់និងរំលឹកមេរៀន No spring chicken ទី3ងាយអនុវត្តលំហាត់ដែលបានរៀបចំឡើងជាច្រើនទម្រង់ប្រកបដោយភាពទាក់ទាញមានទាំងការបំពេញចន្លោះគូផ្គងពាក្យរូបភាពនិងសំឡេងទាញពាក្យដាក់ចូលក្នុងប្រយោគទាញពាក្យដាក់ជាក្រុមស្ដាប់និងដាក់រូបភាពតាមដានជ្រើសរើសរូបភាពដែលជាចម្លើយត្រឹមត្រូវការស្វែងរកពាក្យក្នុងប្រអប់ការបំពេញពាក្យក្នុងប្រអប់ចំណុចពិសេសទាំងនេះហើយដែលធ្វើឲ្យសិស្សអានច្រើនជាងមុនស្ដាប់ច្រើនជាងមុននិងធ្វើលំហាត់ច្រើនជាងមុនជាលទ្ធផលចេះច្រើនជាងមុនហើយដូច្នេះហើយបានយើងចំណាយពេលរាប់រយម៉ោងដើម្បីរៀបចំមេរៀននៃសៀវភៅល្អៗបំផុតដូចជា English Idiom, Phrasal Verb, Vocabulary, English Grammar ដាក់នៅក្នុង App សិក្សា Find My Cambodia រៀបចំជាជំពូកនៃមេរៀនដែលមានអត្ថបទសិក្សាច្បាស់ច្បាស់ល្អងាយអានអមដោយរូបភាពតំណាងស្រួលយល់និងចងចាំអាចស្ដាប់អត្ថសម្លេងបានតាមតម្រូវការជាមួយនឹងការចុចប៊ូតុងសម្លេង Canada ដាក់តាមក្រុមនៃពាក្យនិងប្រយោគរាល់ពណ៌លំហាត់ត្រូវបានរៀបចំជាបែប interactive exercises ងាយស្រួលក្នុងការអនុវត្តតាមមេរៀននីមួយៗហើយថែមទាំងទទួលបានកំណែលំហាត់ភ្លាមៗដោយស្វ័យប្រវត្តិចំពោះអ្នកដែលចង់ពង្រឹងសមត្ថភាពភាសាអង់គ្លេសនិងចាប់យកបច្ចេកវិទ្យាថ្មីក្នុងតម្លៃត្រឹមតែ 50% នៃតម្លៃពេញសូមចុចប៊ូតុង send message ឬក៏ comment ខាងក្រោមថា interactive សូមអរគុណ